សួស្តីខ្ញុំឈ្មោះសារាវុធជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យមួយបាទថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីប្រភេទ para speech មួយទៀតគឺ verbs បាទដោយសារប្រភេទ verbs មានច្រើនអញ្ចឹងយើងនឹងសិក្សា3 verbs បាទគឺ action verbs state verb និង linking verbs បាទសូមរំលឹកបន្តិចបាទ para speech គឺមាន8គឺមាន noun verb adjective adverb pronoun preposition conjunction និង interjection បាទយើងបានសិក្សាពី noun រួចទៅហើយបាទសម្រាប់បងប្អូនដែលមិនទាន់បានសិក្សាពី noun យើងអាចត្រឡប់ទៅមើលវីដេអូចាស់ៗដែលនិយាយអំពី noun បាទជាបន្តទៀតថ្ងៃនេះបាទយើងនឹងសិក្សាអំពី verb បាទសូមមើលឧទាហរណ៍ទាំងអស់គ្នា Davis rides a bicycle បាទតើពាក្យណាមួយគឺជា verb គឺពាក្យ rise បាទ this is an action បាទនេះគឺជាសកម្មភាពបាទសូមមើលឧទាហរណ៍មួយទៀត Inna go shopping បាទ verb គឺពាក្យ goes this is an action បាទនេះក៏ជាសកម្មភាពបាទឧទាហរណ៍ពីរទៀតបាទ The principal knows every child in the school បាទអញ្ចឹងកិរិយាសព្ទឬក៏ verb គឺពាក្យ knows បាទអញ្ចឹងនាយកសាលាគាត់ស្គាល់គ្រប់សិស្សទាំងអស់ក្នុងសាលា This is a state of being បាទវាមិនមែនជា action ទេមិនមែនជាសកម្មភាពទេពាក្យ knows នេះគឺជា state of being បាទមានន័យថាជាសកម្មភាពទាំងឡាយដែលមិនមែនជា action មិនមែនជាសកម្មភាពបាទវាជា state វាជាលក្ខណៈជាសភាពឬក៏ជា condition បាទជាលក្ខខណ្ឌឧទាហរណ៍មួយទៀត I like ice cream អាចទាំងពាក្យ like គឺជា verb it is a state of being បាទនេះពាក្យ like នេះក៏ជា state of being ដែរបាទវាមិនមែនជាសកម្មភាពទេវាគឺជា condition វាគឺជាសភាពឬក៏ជាលក្ខណៈឬក៏ជា condition មកជាលក្ខខណ្ឌអ្វីមួយបាទតិចទៀតយើងនឹងសិក្សាលម្អិតអំពី state យ៉ាងម៉េច action យ៉ាងម៉េចអញ្ចឹង what is a verb បាទអញ្ចឹងតើអ្វីទៅគឺជា verb A verb is a word or a group of words that describe an action or a state of being បាទអញ្ចឹង verb កិរិយាសព្ទគឺជាពាក្យឬក៏ជាក្រុមពាក្យដែលរៀបរាប់អំពីសកម្មភាពបាទ action ឬក៏ state of being បាទឬក៏ជាលក្ខខណ្ឌឬក៏លក្ខណៈអ្វីមួយបាទសូមបង្ហាញឧទាហរណ៍ដែលយើងបានបង្ហាញហើយបាទឧទាហរណ៍ David បាទ Davis rides a bicycle Linda go shopping បាទនេះជាសកម្មភាព The principal knows every child in the school បាទនេះជា state I like ice cream បាទនេះជា state ឥឡូវយើងចូលដល់ action verbs What is an action verb បាទតើអ្វីទៅគឺជាកិរិយាសព្ទសកម្មភាព An action verb is a verb that describes an action បាទកិរិយាសព្ទសកម្មភាពគឺជាកិរិយាសព្ទទាំងឡាយណាដែលបង្ហាញអំពីសកម្មភាពបាទវានៅដដែលមែនទេបាទ Action verbs are also called dynamic verbs បាទអ្នកខ្លះគេហៅ action verb អ្នកខ្លះគេហៅ dynamic verbs បាទដូចតែគ្នាទេ An action verb can express something that a person, animal or even object can do បាទអញ្ចឹងសកម្មភាពគឺសំដៅទៅលើប្រធានឬក៏ subject ដែលជាមនុស្សជាសត្វធ្វើអីគេបាទសូមមើលឧទាហរណ៍បន្ថែមពីលើឧទាហរណ៍មុនយើងមើលសកម្មភាពនេះយើងយល់ហើយឧទាហរណ៍ថាគាត់ឈ្មោះ Rose is walking បាទអញ្ចឹង Rose គាត់កំពុងតែដើរអញ្ចឹង walk is an action verb បាទគឺជាកិរិយាសព្ទដែលបង្ហាញអំពីសកម្មភាពគឺគាត់ដើរបាទឧទាហរណ៍មួយទៀត
Harry is singing គឺ Harry គាត់កំពុងតែច្រៀងអញ្ចឹង sing is an action verb sing គឺជា action verb គឺជាគេអាសព្ទសកម្មភាពបាទ There are endless action verbs used in the English language បាទអញ្ចឹងមានគេអាសព្ទ action verb បានច្រើនណាស់បាទអញ្ចឹងយើងសូមឧទាហរណ៍បាទ3 4ទៅចោះបាទអញ្ចឹងឧទាហរណ៍ដូចជាពាក្យ act agree arrive ask insult joke jump kick run send shout sing wait walk ride yell បាទមានច្រើនទៀតបាទគាត់ឧទាហរណ៍ខ្លះឥឡូវយើងចូលបន្តសិក្សាបន្ថែមទៀតយើងយល់ថា action verb គឺជាគេអាសព្ទយ៉ាងម៉េចបាទជាគេអាសព្ទដែលមានសកម្មភាពចុះ state verbs វិញគេអាសព្ទយ៉ាងម៉េចវិញមួយយើងមុននឹងបន្តយើងត្រូវយល់ពីអត្ថន័យថាតើពាក្យ state នៅក្នុងន័យនេះមានន័យថាយ៉ាងម៉េចបាទយោងទៅតាម dictionary Cambridge នោះគឺមានន័យថាជា condition or way of being that exists at a particular time បាទគឺជាលក្ខខណ្ឌឬក៏ជារបៀបនៃអ្វីមួយដែលវាកើតឡើងបាទមានរយៈពេលជាក់លាក់មួយបាទអញ្ចឹង state ហ្នឹងមានន័យថាអញ្ចឹងណាបាទមិនជាសកម្មភាពតែវាជាលក្ខខណ្ឌឬក៏ជារបៀបដែលវាកើតឡើងមានពេលវេលាជាក់លាក់មួយបាទ State verbs are verbs that show a state and not an action បាទអញ្ចឹង state verb គេអាសព្ទបង្ហាញអំពីលក្ខណៈឬក៏ condition បាទជាលក្ខខណ្ឌហ្នឹងគឺជា verb ទាំងឡាយដែលបង្ហាញអំពី state ដែលឧទាហរណ៍ខាងលើមិញហ្នឹងគឺអត្ថន័យមិញហ្នឹងគឺមានន័យថាវាជាលក្ខខណ្ឌឬក៏ជារបៀបអ្វីមួយដែលវាកើតឡើងមានពេលជាក់លាក់បាទវាមិនមែនជាសកម្មភាពទេបាទគេអាសព្ទនេះក៏ត្រូវបានគេហៅមានឈ្មោះផ្សេងទៀតដូចជាអ្នកខ្លះគេហៅ state verb អ្នកខ្លះគេហៅ stative អ្នកខ្លះគេហៅថា non continuous verbs បាទមានន័យថាវាមិនអាចយកទៅប្រើប្រាស់នៅក្នុង present ឬក៏ past ឬក៏ future continuous បានទេបាទ You can group verbs that show a state in the following ways បាទអញ្ចឹងដើម្បីឲ្យស្រួលចំណាំថា state verb ហ្នឹងគឺវាប្រើយ៉ាងម៉េចហើយធ្វើម៉េចដើម្បីយើងស្រួលចាំថាពាក្យណាខ្លះតាក់ទងនឹង state verb អញ្ចឹងយើងមានរបៀបដូចខាងក្រោមនេះវាជួយបានមួយចំនួនដែលធ្វើយើងអាចស្ងាយចងចាំបានបាទទី1គឺ verb that show sort បាទទី1គឺគេអាសព្ទដែលបង្ហាញអំពីការគិតពីគំនិតពីការគិតអញ្ចឹងដូចជាពាក្យ know believe understand បាទលក្ខនឹងលក្ខឲ្យទៅតាក់ទងពាក្យ sort បាទអញ្ចឹងគឺជាប្រភេទ state verb មិនមែនទាំងអស់ហើយប៉ុន្តែភាគច្រើនបាទណា verbs that show possession បាទគេអាសព្ទដែលបង្ហាញអំពីកម្មសិទ្ធិបាទដូចជា have មានឡានមានអីចឹងណា own មកជាម្ចាស់ want ចង់បាន contain មានបាទលក្ខនឹងលក្ខ verbs that show senses បាទគេអាសព្ទដែលបង្ហាញអំពីវិញ្ញាណទាំង5មកដូចជាពាក្យ hear see smell បាទ verbs that show emotion ពាក្យដែលតាក់ទងទៅនឹងអារម្មណ៍ feeling ដូចជាពាក្យ love ពាក្យ hate ពាក្យ want ពាក្យ need លក្ខនឹងលក្ខបាទអញ្ចឹងសូមមើលឧទាហរណ៍ We still don't fully understand how the brain works. What do you mean by that remark? បាទនេះយើងនៅតែមិនទាន់យល់ច្បាស់ថាគ្រូក្បាលធ្វើការរបៀបម៉េចបាទអ្នកចង់និយាយម៉េចនិយាយពាក្យមិញហ្នឹងបាទ He believes that all children are born with equal intelligence បាទគាត់ជឿជាក់ថាក្មេងទាំងអស់កើតមកគឺមានភាពវៃឆ្លាតស្មើគ្នាបាទអញ្ចឹងតើពាក្យណាខ្លះគឺជា state verb គឺពាក្យ understand ពាក្យ mean ពាក្យ believes បាទនេះជាឧទាហរណ៍ដែលតាក់ទងទៅនឹង
របៀបខាងលើមិញមែនទេមានការគិតpossession មែនទេជាកម្មសិទ្ធិឬក៏តាក់ទងទៅនឹងអារម្មណ៍តាក់ទងនឹង feeling ទាំងអស់ហ្នឹងបាទអញ្ចឹងយើងមើលមានដូចជាពាក្យ like prefer mean need dislike remember seem know love forget understand belong hate believe want own ហើយមានច្រើនទៀតនឹងcònឧទាហរណ៍មួយចំនួនបាទ some verbs can be both state and action បាទពាក្យខ្លះវាជា state ផងជា action ផងបាទអញ្ចឹងយើងសមើលឧទាហរណ៍3 4ពាក្យបាទឧទាហរណ៍ you are being stupid you are stupid បាទអញ្ចឹងពាក្យអីគេគឺពាក្យ are ហើយនិង are being បាទនិយាយចំគេអាសព្ទ to be បាទតើមួយណាជា state verb មួយណាជា action verb បាទអញ្ចឹងពាក្យ are being ខាងលើនេះមានន័យថាកំពុងតែកើតឡើងប៉ុន្តែมันជារឿយៗនោះទេគឺថាតែមកលើទេអញ្ចឹងវាបង្ហាញជា action បាទអញ្ចឹងក្នុងករណីនេះគឺគេអាសព្ទ to be វាជា action verb ចំណែក you are stupid វាជា personality បាទជាបុគ្គលិកលក្ខណៈរបស់យើងអញ្ចឹងវាជា state បាទអញ្ចឹងនេះ to be អាចជា action verb ផងអាចជា state verb ផងបាទឧទាហរណ៍មួយទៀត I think that coffee is great what are you thinking about អញ្ចឹងពាក្យ think បាទ we are thinking បាទតើមួយណាជា state មួយណាជា action បាទកាលនេះគឺជា state ពាក្យ think នេះមានន័យថា have an opinion បាទយើងយល់ដឹងយើងយល់ថាអញ្ចឹងគិតថាអញ្ចឹងវាជាគំនិតរបស់យើងចំណែកក្រោមនេះគឺជា action បាទគឺជាសកម្មភាពមានន័យថាយើងកំពុងគិតបាទនៅក្នុងខួរក្បាលយើងនៅក្នុងក្បាលយើងហ្នឹងណាយើងកំពុងគិតពីរឿងអ្វីមួយបាទអញ្ចឹងមិនមែនជាការផ្ដល់ opinion គំនិតនោះទេតែកំពុងគិតពីអីមួយអញ្ចឹងវាជា action បាទឧទាហរណ៍មួយទៀត I have a car I'm having a party បាទអញ្ចឹងគឺពាក្យ have និង I'm having បាទអញ្ចឹងពាក្យ have នេះគឺមានន័យថា own ជាកម្មសិទ្ធិអញ្ចឹងវាជា state ចំណែក having a party នេះវាជា activity វាជា action បាទយើងកំពុងតែបាទមានសកម្មភាពគឺពិធីជប់លៀងបាទពាក្យមួយទៀត I am seeing my friend tomorrow evening I see what you mean គឺពាក្យបាទ seeing ហើយនិង see បាទណាមួយណាជា state មួយណាជា action បាទខាងលើនេះជា action ពាក្យថា seeing មានន័យថា meeting គឺជួបចំណែកពាក្យ see នេះវាជា state មានន័យថា understand បាទឥឡូវយើងចូលទៅដល់គេអាសព្ទមួយទៀតបាទមិញយើងយល់ថាអ្វីជា action verb អ្វីជា state verb បាទឥឡូវចូលដល់គេអាសព្ទទី3ដែលខ្ញុំនឹងបង្ហាញថ្ងៃនេះគឺ linking verbs តើអ្វីទៅជា linking verbs is a linking verb some verbs are followed by either a noun or an adjective បាទគេអាសព្ទមួយចំនួននៅពីក្រោយវាគឺយើងដាក់ noun បាទនាមឬក៏ជា adjective ឬជាគុណនាមឧទាហរណ៍ she was a good friend sorry she was a good friend បាទអញ្ចឹងនេះជា verb បាទអញ្ចឹង good friend នេះគឺជា noun មួយទៀត she was very happy បាទនេះជា verb ខាងក្រោយនេះគឺជា adjective អញ្ចឹងយើងមើលពាក្យ to be នេះបាទនៅពីក្រោយវាគឺជា noun និងជា adjective បាទមួយទៀត he became headmaster បាទអញ្ចឹងគាត់ខ្លាយទៅជានាយកសាលាបាទវា principal បាទអញ្ចឹងយើងមើលនេះជា noun he became angry បាទអញ្ចឹងនេះជា adjective បាទអញ្ចឹងគេអាសព្ទទាំងឡាយណាដែលមានដូចជាឧទាហរណ៍ខាងលើដែលមាន noun
hay là adjective này bị khởi biến nó cứ kể sắp đến cái hào ta link verbs rồi có để khác cái hào ta linking verbs rồi có để khác tiết cái hào ta coupler verbs và đôi thực tế bên đây còn nhóm dùng pra bị linking verbs chẳng vậy chứ linking verb. A linking verb is a verb used to join a narrative or a subject complement. Và linking verb គឺជាគេរស័ព្ទមួយដែលគេប្រើសម្រាប់ភ្ជាប់ជាមួយនឹង adjective ឬក៏ subject complement បាទ complement មានន័យថាការបំពេញន័យទៅឲ្យ subject. A linking verb tell us what the subject is, not what the subject is doing. បាទអញ្ចឹង linking verb គឺប្រាប់យើងថា subject ហ្នឹងប្រធានហ្នឹងគឺជាអ្វីមិនមែនប្រធានហ្នឹងធ្វើអីទេ Linking verbs do not describe action បាទអញ្ចឹងវាមិនមែនជា action ទេបាទសូមឧទាហរណ៍ He looked a good player បាទអញ្ចឹងពាក្យ he នេះជា subject looked នេះជា linking verb ចំណែក a good player ហ្នឹងវាជា subject complement បាទមានន័យថាជា clear បាទជា clear ដែលវាបំពេញន័យឲ្យ subject បាទជា subject complement ហើយវាដើរតួជាអីគេគឺជា noun បាទអញ្ចឹងយើងមើលនៅពីក្រោយ verb នេះគឺជា noun ជា subject complement ប៉ុន្តែវាដើរតួជា noun បាទឧទាហរណ៍មួយទៀត he looked hungry បាទអញ្ចឹង he នេះជា subject looked នៅជា linking verbs បាទ hungry នេះក៏ជា subject complement ដែរវាបំពេញន័យឲ្យ he បំពេញន័យឲ្យ subject បាទវាដើរតួជាអីគេបាទវាគឺជា adjective បាទអញ្ចឹង subject complement នេះគឺជា adjective អញ្ចឹងនេះជាឧទាហរណ៍បន្ថែមបាទអញ្ចឹងយើងយល់អ្វីជា linking verb គឺជា verb ដែលនៅពេលក្រោយវាមាន subject complement ដែលអាចជា noun ឬក៏ជា adjective បាទអញ្ចឹងមានឧទាហរណ៍បើឧទាហរណ៍បន្ថែមថាមាន verb ណាខ្លះបាទទី1គឺមានគេស័ព្ទ to be any form បាទគ្រប់ទម្រង់របស់ to be ទាំងអស់បាទមាន present មាន past មាន model ណាបាទមានជា present perfect អីទាំងអស់ past perfect ទាំងអស់បាទនិយាយចំគ្រប់ទម្រង់របស់ verb to be គឺជា linking verbs បាទមានអីខ្លះទៀតបាទ five sense verbs បាទគេស័ព្ទដែលតាក់ទងទៅវិញ្ញាណទាំង5ពាក្យ feel looked smell sound taste បាទឧទាហរណ៍ដូចជា this sweater feels itchy បាទយើងពាក់អាវយឺតហ្នឹងមានអារម្មណ៍ដូចរមាស់ the sculpture looks strange បាទ sculpture ហ្នឹងមើលទៅដូចជា strange បាទ the dinner smell wonderful their doorbell sounds broken this soup tastes delicious បាទយើងមើលទាំងអស់នេះគឺជា five sense verb ដែលតាក់ទងទៅវិញ្ញាណទាំង5 instead of being verbs បាទ verb មួយចំនួនទៀតបាទជា verb state បាទដូចជាពាក្យ act appear become get grow prove remain stay turn បាទនៅមានតែច្រើនទៀតនិយាយទៅ linking verbs ទាំងអស់គឺជា state verb ប៉ុន្តែ state verb ខ្លះមិនមែនជា linking verb ទេបាទអរគុណ